នាំមកជូនលោកអ្នកដែរបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេកជាផលកម្លាំងហាន់នីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហាន់នីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអើមកយកអើបានធូរខ្លះហើយអើបានធូរទេកូនអើយអញ្ចឹងហ៎របស់ឯងហូបអីខ្លះទៅបាយបបខ្លះណាឲ្យជួយកម្លាំងវាអត់ឃ្លានទេអូនអើយគាត់មានកម្លាំងចាប់បានចេញទៅផ្ទះមកចង់ឲ្យចាញ់ដែរនៅវាឃ្លានបាទកូនចៅចាំផ្ទះទៀតណាកូនមិនសលេងអីទៅចាក់អខោនក្នុងពេលហ្នឹងអីយ៉ាម៉េចនោះខ្ញុំថាដូចអត់ចាក់ទេនេះដូចលេងផ្ទាល់អឺដែរចេះតែនិយាយណាយកអខោនមកលេងក្នុងពេលអត់មិនចេះអាឥឡូវងំខ្ញុំជួយស្ដាប់ម្ដងទៀតមើលចុះកូនបោះឡើងទៅបោះឡើងនេះពូខ្ញុំថាលេងផ្ទាល់នេះអឺគ្មានណាយកមកលេងក្នុងពេតអត់មិនទេអញ្ចឹងចាំទៅមើលណាពួកឯងទៅមើលមកចុះអូយចុកណាចុកណាបងបងនេះហើយមកពីពុកមិនស្ដាប់ការប្រាប់របស់កូនកូនប្រាប់ពុកហើយថាពុកមានតែគឺទឹកដូងផ្អែមពុកមិនអាចពិសារស្រាបានទេប៉ុន្តែពុកមិនដឹងកូនសោះហេតុអីទៅពុកហេតុអីទៅពុកនេះបងហេតុអីក៏មកព្រៀតប្រដៅនៅពេលនេះទៅវិញពុកកំពុងតែជឿហើយមកមកនិយាយប្រាប់កូននៅពេលនេះតើវាបានអីមកវិញទៅហ่าបងហើយក៏អញ្ចឹងដែរពុកកំពុងតែជឿហេតុអីក៏ដាក់ពុកឲ្យលេងនឹងហ្នឹងខ្ញុំថាលេងនេះមិនដាក់ពុកលេងទេឯងនឹងដាក់ពុកលេងដាក់ពុកលេងមើលមើលមកសំដីចុះខ្ញុំទទួលកម្មវិធីគេទទួលលុយគេរពន្ធគឺត្រូវតែមានឈ្មោះពុកចុះបើមិនមានឈ្មោះពុកគេនឹងប្តឹងយើងមួយគាត់ចាំអូយចុះលោកញ៉ាំទៅកូនពុកជឿក្បាលណាពុកជឿក្បាលណាតាំងពីស្ងាត់តិចសិនខ្ញុំសូមប្រាប់តិចណាអត់អីឥឡូវនេះមកដល់ទីពេទ្យហើយបងកុំបារម្ភអីតិចទៀតហ្នឹងពួកយើងនឹងធ្វើការពិនិត្យមើលគ្រូពេទ្យអ្នកគ្រូពេទ្យមិនដឹងពីអាការៈរបស់ពុកខ្ញុំទេឪពុករបស់ខ្ញុំគាត់តែងតែហូបស្រាជារត់ក្កៃពេលគាត់ជួយខ្ញុំមិនដឹងប្រាប់គាត់ទេម្ដងណាឡើយអូពុកត្រាំមិនតិចទេណាពុកណាកូនស្រីពីឪពុកចាពុកបើសិនជាពុកស្លាប់ទៅអូកូនស្លាញ់គ្នារាសាគ្នាតាកូនពុកអើយពុកខ្ញុំមានតែពុកមួយខ្ញុំមិនខ្វល់ទេថាខាងនោះគេសំដែងឬមួយមិនបានសំដែងឥឡូវនេះពុកខ្ញុំជឿហើយពុកពុកអូយពុកចុកណាស់អូយអូអូឈប់ឈប់ពុកនេះមិនទី8ណាពូណាហើយកោធ្វើស្អីហ៎អេអាធ្លាប់តែនៅលើឆាកតែយកបោះប្រូលហ្នឹងមកងាប់ចិត្តងប់អញកោតបាត់នឹងអាចេះទៅរួចទៀតអឡូហើយបានចេះអាចចេះទៅរំខានទៀតអញ្ចឹងយើងប្រាប់ហើយថាពេលនេះយើងមកជប់មើលអពុករបស់យើងយើងបានសម្ដែងទេហេតុអីអស់អីមកដាក់ទួផ្សេងសម្ដែងទៅហេតុអីក៏អាចនិយាយច្បាស់យើងខ្លួនឯងផងណាហេតុអ្វីបាននិយាយមិនចេះស្ដាប់គ្នាអញ្ចឹងហេតុអីចេះចាប់គ្នាអញ្ចឹងអើពូឯងអើខ្ញុំកោតឯងកោតទៅស្អីអញទេមែនទេអត់ដឹងគួរនិយាយមិនទេសុំទោសផងទេអ្នកគ្រូពេទ្យឥឡូវរកទួណាសម្ដែងចំនួនពុកទៅចាំដាក់តួយើងម៉ង3ម៉ង4ពីអ្នកបរិពន្ធយើងក៏បានដែរនៅសល់មនុស្សមើលតែពីអ្នកក៏បានដែរណាអូយបងនិយាយមិនស្ដាប់គ្នាបែបនេះចង់អ្នកណាកាត់លុយប៉ុន្មានក៏កាត់ទៅយើងលែងខ្វល់ហើយណាជួយពុកមិនតិចមកលោកថៅកែបាត់ហើយណាលោកពុកគាត់បាត់ទៅហើយពុក
កំខ្វល់ខាងនោះលែងមិនលែងជារឿងយ៉ាងម៉េចជារឿងរបស់គេកូនលែងចង់បានលុយហេះណាលោកពូអបងស្រីបងប្រុសទាំងពីរកុំព្រួយបារម្ភអីពេលដែលយើងពិនិត្យឈាមហើយនឹងឃើញរោគសញ្ញាហើយណាចាគ្រូពេកំកំខ្ញុំខ្លាចបន្ទូលខ្លាំងណាស់លោកពុកលោកពុកអូខ្លាចបន្ទូលណាស់កូនកុំឲ្យគេជួលឈាមលោកពុកអីយ៉ាចេះឈឺមកដេកពេលដែរយ៉ាម៉េចពូពូអខោនមកមែនបងម៉ាំងគេមកលេងដល់ពេលហ្នឹងហ្មងអីលេងស្អីយ៉ាឈឺមកដេកពេល